សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមានសុខសោភារឿងកើតឡើងលើទេពបុព្រឹកគឺធ្លាប់កើតឡើងឬរូបនាងនិងសិល្បៈការនីផ្សេងៗទៀតផងដែរបាទប្រិយមិត្តរបស់យើងលោកពិតជាបានច្បាស់មកហើយថាមានសុខសោភាគឺជាកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មថោនដែលកញ្ញាបាទដែលកញ្ញាគឺជាតារាល្បីបាទតារាល្បីនៅក្នុងប្រទេសកម្ពុជារបស់យើងដែលមានប្រជាប្រិយភាពខ្លាំងផ្នែកចម្រៀងបុរាណសម័យបាទរីឯកញ្ញាទេពបុព្រឹកកាលពីពេលថ្មីថ្មីនេះនៅថ្ងៃទី25ឆ្នាំ2018នេះនៅខែធ្នូកញ្ញាត្រូវបានគេយកស្រាបៀរចាស់ទៅលើកញ្ញាធ្វើឲ្យកញ្ញាមានការខ្មាស់គេយ៉ាងខ្លាំងហើយកញ្ញាយំសម្បាមិនសុខចិត្តឡើយបាទដូច្នេះដើម្បីកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗមុនគេអំពី Channel ខ្ញុំបាទនៅមុននេះបន្តិចកម្ពុជាតារាចម្រៀងស្រីប្រចាំប្រជាណាចក្រកម្ពុជាគឺកញ្ញាមីសុខសោភាបានទំលាយនៅរឿងហេតុជាច្រើនដែលបានកើតលើសិល្បៈការនីដែលមានលក្ខណៈដូចនឹងរឿងហេតុដែលកើតមាននៅលើតារាចម្រៀងស្រីទេពបុព្រឹកអញ្ចឹងនេះគឺជាករណីដែលរងការប្រមាថពីយប់មិញដោយត្រូវបានបរោះម្នាក់គប់នឹងកំពង់ស្រាបៀពេលនាងកំពុងតែច្រៀងនៅលើឆាកតាមរយៈសំណេររបស់កញ្ញាមីសុខសុភាហាក់ឲ្យមហាជនកាត់យល់បានថាសិល្បៈការនីគឺមានការប្រឈមមុខនៅខ្ពស់នៅលើរឿងมันល្អជាច្រើនដែលមានបុគ្គលខ្លះมันឲ្យតម្លៃទៅលើអ្នកសិល្បៈអមជាមួយនឹងរូបថតរបស់អ្នករួមអាជីពដែលជួបនឹងរឿងនឹកស្មានមិនដល់នោះកញ្ញាមីសុខសុភាបានបង្ហោះសារដែលមានខ្លឹមសារសួស្តីបងប្អូនពូមីងនិងមហាជនទាំងអស់ក្នុងនាមខ្ញុំជាសិល្បៈមួយរូបអស់រយៈពេលជាង15ឆ្នាំមកនេះខ្ញុំសូមបញ្ចេញមតិខ្លះៗតាក់ទងទៅនឹងរឿងដែលបានកើតឡើងនៅលើកញ្ញាទេពបុព្រឹកកាលពីយប់មិញនេះហើយនេះគឺជាបញ្ហាមួយដែលតែងតែកើតមានឡើងមកលើសិល្បៈក៏ដូចជាសិល្បៈការនីយើងមួយចំនួនទាំងរូបនាងខ្ញុំផ្ទាល់ក៏ធ្លាប់ជួបរឿងស្រដៀងគ្នានេះផងដែរមិនថានៅក្នុងប្រទេសឬក្រៅប្រទេសនោះទេបាទដូចអ្វីដែលប្រិយមិត្តយើងបានជ្រាបមកអញ្ចឹងបាទសិល្បៈក៏ដូចជាសិល្បៈការនីតែងតែជួបនៅបញ្ហាបាទផ្សេងៗគ្នាពាក់ព័ន្ធជាមួយនឹងការប្រមាថជាពាក្យសម្ដីការប្រមាថជាការយកវត្ថុអ្វីៗយកមកគប់ទៅលើតារារបស់យើងមានសុខសុភាបានបន្តទៀតថាដូច្នេះខ្ញុំសូមឲ្យមហាជនទាំងអស់មេត្តាជួយឲ្យតម្លៃសិល្បៈការនីខ្មែរយើងផងក៏ដូចជាលើកតម្កើងនិងឲ្យតម្លៃស្ត្រីទាំងអស់ទូទាំងពិភពលោកមិនគួរណាគាត់ជាអ្នកសិល្បៈឬក៏ជាអ្នកធ្វើការអ្វីមួយក៏ដោយគួរណាគាត់សុទ្ធតែមានតម្លៃរបស់ពួកគាត់ហើយស្ត្រីទាំងអស់ប្រៀបបានទៅនឹងកូនស្រីបងស្រីប្អូនស្រីម្ដាយនិងលោកយាយរបស់យើងដូចគ្នាអញ្ចឹងចុងក្រោយខ្ញុំសូមឲ្យកញ្ញាទេពបាទសូមឲ្យប្អូនទេពបុព្រឹកឆាប់រកឃើញដំណោះស្រាយក្នុងកាលណាបាទក្នុងក្រឡាទេសៈមួយហើយក៏សូមឲ្យប្អូននៅតែមានកម្លាំងចិត្តនិងរឹងមាំតស៊ូដើម្បីសិល្បៈខ្មែរយើងទៅមុខទៀតសូមរំលឹកផងដែរថាក្រុមហ៊ុនស្រាបៀរមួយបានអញ្ជើញកញ្ញាទេពបុព្រឹកឲ្យទៅច្រៀងនៅហាងមួយមានឈ្មោះជាហៅថាសមុទ្រនៅក្នុងតម្លៃមកក្នុងតម្លៃ900ដុល្លារអាមេរិកមកច្រៀងដើម្បីប្រម៉ូតស្រាបៀររបស់ក្រុមហ៊ុនតែកំពុងតែច្រៀងនោះក៏មានជនមិនស្គាល់
បាទមានជនមិនល្អម្នាក់បានជះស្រាទៅលើនាងដែលជាតារាចម្រៀងរឿងរ៉ាវជះស្រានេះដែរនឹងគប់កំប៉ុងស្រាបៀទៅលើតារាចម្រៀងស្រីនិយមលេងស្ទាយបរទេសកំពុងតែពុះកញ្ជ្រោលខ្លាំងខ្លាមែនតែនបន្ទាប់ពីកញ្ញាទេពបុព្រឹកស្រែកយំខ្លាំងខ្លាំងបញ្ហានៅក្តីឈឺចាប់ដែលមិនអាចករណីបានចំពោះទង្វើដែលបរោះម្នាក់បានធ្វើមករើរូបនាងព្រោះទង្វើបែបនេះគឺជាការមិនឲ្យតម្លៃមនុស្សស្រីនិងអ្នកសិល្បៈតាល់តែសោះកញ្ញាទេពបុព្រឹកបានឡាយវីដេអូភ្លាមភ្លាមក្រោយពេលកើតហេតុដោយថ្លែងហួសចិត្តរហូតដល់ស្រែកទ្រហោយំមុខមុនកើតហេតុបាទក្រោយពេលកើតហេតុគឺខាងក្រុមហ៊ុនស្រាបៀមួយបានអញ្ជើញឲ្យកញ្ញាទៅជ្រៀងនៅក្នុងហាងសមុទ្រនៅវេលាម៉ោង10យប់ប៉ុន្តែនាងជិះម៉ូតូចេញពី concert របស់ Gainsbourg នៅកោះពេជ្រមកដល់ហាងសមុទ្រនៅវេលាម៉ោងប្រមាណជា 9:40 នាទីយប់គាត់ត្រូវបានជ្រៀង6បទហើយនឹងជិះម៉ូតូត្រឡប់ទៅកោះពេជ្រវិញដើម្បីជ្រៀងបတ်កម្មវិធីរបស់ Gainsbourg កញ្ញាបន្តថាពេលដែលគាត់មកដល់អ្នករៀបចំកម្មវិធីឲ្យគាត់ឡើងជ្រៀងមុនព្រោះគាត់ត្រូវត្រឡប់ទៅវិញប៉ុន្តែខាងកូនរបស់ថៅកែចង់ចាប់ឆ្នោតផ្សងសំណាងមុនរហូតមកដល់រស់បាទរហូតមកដល់រសៀលនេះកញ្ញាទេពបុព្រឹកបានដាក់ពាក្យបណ្ដឹងប្តឹងទៅបរោះជនបាទជំរោះជនបង្ករួមទាំងថៅកែហាងនិងក្រុមហ៊ុនស្រាបៀ Hats ដែលបាននាំនាងមកជ្រៀងដែលបានគិតមិនបានគិតពីសវត្ថិភាពរបស់នាងបណ្ដាលឲ្យជន់សង្ស័យចាស់ស្រាមកលើនាងហើយនាងទាមទារសំណងជំងឺចិត្តចំនួន $100,000ហើយប្រាក់នោះនឹងយកទៅឧបត្ថម្ភទៅលើកុមារកំព្រានិងមនុស្សធម៌បាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទសូមមេត្តាជួយ Subscribe និង Like Channel ខ្ញុំបាទសូមអរគុណនិងសូមគោរពលា